FIFA ជួយចេញថ្លៃពលកម្មកូម៉េសឲ្យ Liverpool ប៉ុណ្ណេះក្រោយគេរងរបួសធ្ងន់នៅជម្រើសជាតិសមាគមបាល់ទាត់អន្តរជាតិ FIFA នឹងទូទាត់ថ្លៃចំណាយប្រមាណ2លានផោនឲ្យទៅភាគីខាងក្លឹប Liverpool ជុំវិញបញ្ហារបួសរបស់កីឡាករ Joe Gomez ខ្សែការពារកណ្ដាលរូបនេះបានជួបបញ្ហារបួសជង្គង់ធ្ងន់ធ្ងរកំឡុងពេលវឹកហាត់នៅក្រុមជម្រើសជាតិអង់គ្លេសមុនឈានដល់ការប្រកួតយកឈ្នះ Belton 1-0 ទៅលើ Eklong កាលពីថ្ងៃប្រហែលកន្លងទៅតាមស្ថានភាពរបួសរបស់ Gomez គេប្រឈមនឹងខកខានរយៈពេលយូរឬអាចដល់បញ្ចប់រដូវកាលនេះទៀតផងជាមួយ Liverpoolយ៉ាងណាមិញដោយស្ថិតនៅក្នុងកញ្ចប់ធានារ៉ាប់រងនឹងកម្មវិធី FIFA Club Protection សម្រាប់របួសរបស់កូម៉េគឺ FIFA និងចូលរួមប៉ះពើទឹកប្រាក់2លានផោនដែលជាថ្លៃពលកម្មមួយចំណែកឲ្យទៅក្រុមដឹកនាំដោយលោកចកុនក្លមនេះបើតាមការបញ្ជាក់ពីសមាគមបាល់ទាត់អង់គ្លេសប្រាប់ទៅកាន់សារព័ត៌មាន Sport Mail គួរបញ្ជាក់ថាកញ្ចប់ចំណាយនេះ FIFA ជួយទូទាត់ឲ្យក្លឹបតែសម្រាប់កីឡាករដែលជួបរបួសកំឡុងពេលប្រកួតមិត្តភាពឬពេលហ្វឹកហាត់និងប្រកួតនានាឲ្យក្រុមជម្រើសជាតិលំដាប់កំពូលកំពូលតែប៉ុណ្ណោះគ្រូបង្វឹកជម្រើសជាតិវែលមើលឃើញក្រេតបែលផ្លាស់ប្ដូរជំនួសថ្មីក្រោយផ្ទេមកកាន់ Tottenham HotspurGareth Bale បានប្រឈមនឹងការលំបាកសម្រាប់អាជីពរបស់ខ្លួននៅប្រមាណឆ្នាំចុងក្រោយនេះជាមួយ Real Madrid ប៉ុន្តែចាប់តាំងពីផ្ទេមកចូលរួមជាមួយក្រុម Tottenham Hotspur កីឡាកររូបនេះហាក់មានការផ្លាស់ប្ដូរជាច្រើននេះបើតាមការអះអាងរបស់គ្រូបង្វឹកបំរុងរបស់ក្រុមជម្រើសជាតិ Wales លោក Robert Page ក្រុម Wales នឹងត្រូវជួបប្រកួតតទល់ជាមួយនឹងសាធារណរដ្ឋ Eklong នៅថ្ងៃអាទិត្យហើយ Bale ត្រូវបានរំពឹងថាអាចចូលរួមប្រកួតវិញបានក្រោយបានធូរសះស្បើយពីរបួសលោករ៉ូបឺតភេជបានថ្លែងប្រាប់ Sky Sport ថាគេជំនួសមួយផ្សេងនៅពេលនេះគេមើលទៅដូចជាស្រឡាញ់បាល់ទាត់ឡើងវិញហើយតាមជាក់ស្ដែង Tottenham កំពុងជួយពង្រឹងសមត្ថភាពរបស់គេឲ្យលេងបាន90នាទីនៅពេលដែលគេអាចប្រជែងតាមកម្លាំងដែលអាចធ្វើទៅបានគួរបញ្ជាក់ថា Gareth Bale បានខកខានការប្រកួតមិត្តភាពសម្រាប់ក្រុម Wales ក្នុងជំនួបទល់នឹងក្រុមសហរដ្ឋអាមេរិកហើយរូបគេអាចនឹងជួយក្រុមវិញបានសម្រាប់ការប្រកួតនៅរាត្រីថ្ងៃអាទិត្យនេះរៀលម៉ាឌ្រីតសម្លឹងឃើញតារាឆ្នើមនៅព្រីមលីកម្នាក់ជាអ្នកមកជំនួសតំណែងរយៈពេលវែងមួយសម្រាប់ Ramos ជាក់ស្ដែងកាស៊ីកំពុងស្ថិតក្នុងបញ្ជីឈ្មោះគោលដៅរបស់ក្រុមរៀលម៉ាឌ្រីតរួមជាមួយកីឡាករ Phua Torres របស់ក្រុមវីឡារៀលផងដែរខណៈផែនការនេះបានកើតឡើងភ្លាមៗនៅពេលដែលក្រុមយាកនៅអេស្ប៉ាញកំពុងមិនច្បាស់ជាមួយអនាគតរបស់ Ramos ដោយសារតែកិច្ចសន្យាថ្មីនៅតែមិនទាន់បានចុះហត្ថលេខានៅឡើយមិនតែប៉ុណ្ណោះកិច្ចសន្យារបស់សឺជីអូរ៉ាម៉ូនឹងត្រូវបញ្ចប់នៅថ្ងៃទី30ខែមិថុនាស្របពេលដែលបច្ចុប្បន្នខ្សែការពារសញ្ជាតិអេស្ប៉ាញរូបនេះកំពុងមានភាពចម្រូងចម្រាសជាមួយថ្នាក់ដឹកនាំរបស់ក្លឹបជុំវិញការដំឡើងប្រាក់ឈ្នួលនិងការទាមទាររយៈពេលយូរមួយទៅលើកិច្ចសន្យាបច្ចុប្បន្នរបស់គេហើយយ៉ាងណាមិញវាត្រូវបានគេរាយការណ៍ថាកាស៊ីកំពុងស្ថិតនៅក្នុងផែនការរបស់ក្រុមរៀលម៉ាឌ្រីតប្រសិនបើរ៉ាម៉ូមិនអាចបន្តស្នាក់នៅទឹកដីប៊ឺណាបូទៀតនោះចាំពេលដែលក្រុមបាសេឡូណាក៏មិនបានលាក់បាំងពីបំណងប្រាថ្នារបស់ពួកគេក្នុងការនាំយកអតីតតារាឆ្នើមរបស់ខ្លួនរូបនេះមកកាន់ទឹកដីខេមនូវិញផងដែរគួរបញ្ជាក់ថាកីឡាករវ័យ19ឆ្នាំរូបនេះហាក់កំពុងបង្ហាញពីគោលបំណងរបស់គេក្នុងការវិលត្រឡប់មកកាន់ក្របខ័ណ្ឌឡាលីកាវិញបន្ទាប់ពីបានបដិសេធមិនព្រមចុះកងត្រាថ្មីជាមួយក្រុម Manchester City បន្ថែមទៀតនោះឈីលវែលសរសើរមិត្តរួមក្រុម Chelsea ខ្លួនមួយរូបថាកំពុងឈរនៅជិត Harry Kane និង Jamie Vardy នាមជាកីឡាករកំពូលនៅព្រីមលីងក្រុមអធិរាជសរៀលម៉ាឌ្រីតបានបោះជំហានចូលរួមប្រកួតប្រជែងជាមួយនឹងក្លឹបរៀលម៉ាឌ្រីតដើម្បីចុះហត្ថលេខានាំយកខ្សែការពារកណ្ដាលរបស់ក្រុម Manchester City នោះគឺកីឡាករ Eric Garcia ស្របពេលដែលពួកគេក៏កំពុងស្វែងរកអ្នកមកជំនួសតំណែងដ៏ស័ក្តិសមមួយសម្រាប់ប្រធានក្រុម Sergio Ramosខ្សែការពារចំនួនថ្មីរបស់ក្រុម Chelsea គឺកីឡាករ Ben Chilwell បាននិយាយថាមិត្តរួមក្រុមរបស់គេម្នាក់កំពុងឈរនៅជិត Harry Kane និង Jamie Vardy ក្នុងនាមជាកីឡាករដែលមានឥទ្ធិពលបំផុតនៅក្នុងក្របខ័ណ្ឌ Premier League ជាក់ស្ដែងក្រុមតូខៀវ Chelsea បានទទួលការចុះហត្ថលេខាលើកីឡាករឆ្នាំជាច្រើនរូបក្នុងកំឡុងពេលទីផ្សារដោះដូរកីឡាករនៅរដូវក្តៅកន្លងទៅនេះជាពិសេសគឺពួកគេអាចមានឱកាសនាំយកកីឡាករ Timo Werner ដែលត្រូវបានគេចាត់ទុកថាជាខ្សែប្រយុទ្ធដ៏ឆ្នើមបំផុតមួយក្នុងទ្វីបអឺរ៉ុបនាពេលបច្ចុប្បន្ន
យ៉ាងណាមិញចាប់តាំងពីនោះមកកីឡាករវ័យ24ឆ្នាំរូបនេះហាក់បង្ហាញពីឥទ្ធិពលរបស់គេភ្លាមៗដោយអាចសុទ្ធបញ្ចូលទីបាន8គ្រាប់តាមរយៈការបង្ហាញខ្លួន12លើកប៉ុណ្ណោះខណៈ Chilwell ជឿជាក់ថា Timo Werner អាចយកទៅប្រៀបធៀបជាមួយនឹងម្ចាស់ជើងឯកពានរង្វាន់ស្បែកជើងមាសច្រើនសម័យកាលដូចជា Harry Kane និង Jamie Vardy បានមិនតែប៉ុណ្ណោះ Chilwell បានប្រាប់ទៅកាន់ Soccer AM ថាខ្ញុំនិយាយរួចមកហើយថាTimo Werner កំពុងឈរនៅទីនោះរួមជាមួយ Harry Kane និង Jamie Vardy ហើយគាត់ពិតជាអាចក្លាយជាខ្សែប្រយុទ្ធលំដាប់កំពូលលើពិភពលោកយ៉ាងយូររយៈពេល10ឆ្នាំខាងមុខទៀតគេបន្តទៀតថាគាត់មានចរិតប្រហាក់ប្រហែលគ្នាទៅនឹង Jamie Vardy និង Harry Kane ដែរតាក់ទងទៅនឹងការរត់និងលបឿនរបស់គាត់ស្រដៀងទៅនឹង Jamie Vardy ហើយចំណែកឯការបោះបាល់និងការបញ្ចប់ទីរបស់គាត់គឺស្រដៀងទៅនឹង Harry KaneFico និយាយថាគាត់បានមើលឃើញសមត្ថខ្លួនឯងកាលនៅជាកីឡាករកំពុងស្ថិតក្នុងខ្លួនតារាឆ្នាំរបស់ Barcelona ម្នាក់ជើងចាល់វី Fico បានអាងថាគាត់បានមើលឃើញពីសមត្ថខ្លួនឯងនៅក្នុងខ្លួនរបស់កីឡាករ Osimhen Dembélé ខណៈគាត់ថែមទាំងបានទទូចទៀតថាខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះនៅតែត្រូវបានចាត់ទុកថាជាកីឡាករដែលមានសក្តានុពលដ៏ខ្លាំងក្លាម្នាក់ក្នុងពិភពបាល់ទាត់នាពេលបច្ចុប្បន្ននេះជាក់ស្ដែង Barcelona ហាក់មិនទាន់ទទួលបានអត្ថប្រយោជន៍ធំណាមួយពីសំណាក់កីឡាករវ័យ23ឆ្នាំរូបនេះនៅឡើយទេពោលគឺចាប់តាំងពីបាននាំយករុគេមកកាន់ទឹកដី Camp Nou ក្នុងឆ្នាំ2017មកគួររំលឹកផងដែរថាបន្ទាប់ពី Neymar ផ្ទេរទៅកាន់ក្រុម Paris Saint-Germain ក្នុងកិច្ចព្រមព្រៀងបំបែកកំណត់ត្រាពិភពលោកមួយជាមួយនឹងតម្លៃខ្លួន222លានផោនបានធ្វើឲ្យក្រុម Barcelona ចាប់ផ្ដើមចុះហត្ថលេខាលើកីឡាករ Dembélé ពីក្រុម Borussia Dortmund ដើម្បីមកជំនួសតំណែងនេះវិញមិនតែប៉ុណ្ណោះចាប់តាំងពីការផ្លាស់ប្ដូរនោះមកដេមបេឡេបានស៊ូទ្រាំជាមួយនឹងភាពលំបាកជាច្រើនដោយសារតែទម្រង់លេងធ្លាក់ចុះរបស់គេហើយតាមទាំងបានចំណាយពេលភាគច្រើននៅខាងក្រៅទីលានផងដែរព្រោះបញ្ហារបួសញាំញីប៉ុន្តែទោះជាយ៉ាងណាជើងចាស់លោកលូវីហ្វីកូជឿជាក់ថាដេមបេឡេនៅតែមានទេពកោសល្យមិនគួរជឿក្នុងខ្លួនរបស់គេហើយថែមទាំងបានប្រាប់ឲ្យក្រុមបាសេឡូណាគួរតែរក្សាជំនឿចិត្តលើខ្សែប្រយុទ្ធរូបនេះបន្តទៀតផងដែរលើពីនេះអតីតម្ចាស់អាវលេខ7របស់ប៉ូទីកាល់បាននិយាយប្រាប់ទៅកាន់ម៉ាកាថាប្រសិនបើអ្នកត្រូវសួរខ្ញុំអំពីកីឡាករណាដែលបានរំលឹកពីគ្រាដែលខ្ញុំលេងជាកីឡាករបាល់ទាត់នោះខ្ញុំនឹងនិយាយថាជាដេមបេឡេគាត់អាចមានសំណាងអាក្រក់បន្តិចជាមួយនឹងការរងរបួសជាច្រើនប៉ុន្តែគាត់ពិតជាកីឡាករដែលមានសក្តានុពលខ្ពស់ខ្លាំងណាស់មកមើលបច្ចេកទេសរកគ្រាប់បាល់កូនប្រុសច្បងរបស់គ្រីស្ទីណូរ៉ូណាល់ដូគ្រីស្ទីណូជាអូដែលជាកូនប្រុសបង្កើតរបស់កំពូលខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូបានបង្ហាញភាពលេចធ្លោនៅក្នុងក្រុមយុវជនជូវិនទូសដោយរូបគេមានសមត្ថភាពរកគ្រាប់បាល់មិនចាញ់កីឡាករធំៗឡើយកុមារាវ័យ10ឆ្នាំរូបនេះរកបានគ្រាប់បាល់4គ្រាប់សម្រាប់ការប្រកួតដំបូងរបស់ខ្លួនឲ្យក្រុមសេបង្កងជូវិនទូសក្នុងការប្រកួតជ័យជំនះទល់នឹងក្រុមលូសិនតូដែលលទ្ធផល7ទល់នឹង1ហើយខ្សែប្រយុទ្ធវ័យក្មេងរូបនេះរកបាន7គ្រាប់នៅក្នុងជំនួបទល់នឹង Maritimo China សម្រាប់ការប្រកួតពានរង្វាន់ International Maritimo Century នៅប្រទេសកំណត់ឪពុករបស់គេគឺនៅលើកោះ Madeira បើស្របមកទល់ពេលនេះម្ចាស់អៅលេខ7របស់ក្រុមយុវជនជូវិនទូសរកបានគ្រាប់បាល់58គ្រាប់ហើយបញ្ជូនឲ្យមិត្តរួមក្រុមសុទ្ធបញ្ចូលទីបាន18លើក